អង្គការសង្គមស៊ីវិលមួយចំនួនបានស្នើប្រទេសជាសមាជិកអង្គការសហប្រជាជាតិផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលកម្ពុជាដោយពួកគេអះអាងថាមានការរំលោភសិទ្ធិមនុស្សក្នុងវិស័យមីក្រូហិរញ្ញវត្ថុការស្នើសុំរបស់អង្គការសិទ្ធិមនុស្សលីកាដូសមត្ថកម្ពុជាសមាគមធាងថ្នោតនិងអង្គការហ្វៀនអាឡឺម៉ង់ធ្វើឡើងនៅពេលដែលស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងត្រូវបានពិនិត្យដោយក្រុមប្រឹក្សាសិទ្ធិមនុស្សនៅទីក្រុងសឺណែវប្រទេសស្វីសនៅថ្ងៃទី8ខែឧសភាឆ្នាំ2024សេចក្តីស្នើរួមរបស់ក្រុមអង្គការទាំងនោះចុះថ្ងៃទី6ខែឧសភាឆ្នាំ2024បញ្ជាក់ថាយើងខ្ញុំស្នើសុំប្រទេសជាសមាជិកនៃអង្គការសហប្រជាជាតិសូមលើកអនុសាសន៍ដល់ប្រទេសកម្ពុជាឲ្យផ្តល់ការអនុគ្រោះលើបំណុលនិងផ្តល់សេវាសុខាភិបាលនិងអប់រំដោយឥតគិតថ្លៃនិងពេញលេញដើម្បីកាត់បន្ថយបំណុលនិងបញ្ឈប់ជាបន្ទាន់នៃការរំលោភបំពានតាមរយៈកម្ចីមីក្រូហិរញ្ញវត្ថុសេចក្តីថ្លែងការណ៍បន្ថែមថារដ្ឋាភិបាលកម្ពុជាបានបរាជ័យក្នុងការដោះស្រាយការផ្ដល់ប្រាក់កម្ចីដល់សហយងក្នុងនិងការបង្ខិតបង្ខំការប្រមូលក្នុងវិស័យមីក្រូប្រាក់កម្ចីរបស់ប្រទេសនេះបានជំរុញឲ្យមានវិបត្តិបំណុលឯកជននៅទូទាំងប្រទេសបើតាមអង្គការលីកាដូការសិក្សាបែបបរិមាណចំនួន3ដែលត្រូវបានធ្វើឡើងក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះបានរកឃើញថាប្រមាណជា 6% នៃអ្នកខ្ចីប្រាក់បានលក់ដីដើម្បីសងបំណុលខ្នាតតូចការរកឃើញរបស់ការសិក្សាមួយបានបង្ហាញថានៅចន្លោះឆ្នាំ2017ដល់ឆ្នាំ2022ពលរដ្ឋកម្ពុជាប្រមាណជា 167,000 អ្នកបានលក់ដីដើម្បីសងកម្ចីមីក្រូហិរញ្ញវត្ថុនេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការលីកាដូបើតាមអង្គការលីកាដូការស្ទង់មតិនៅឆ្នាំ2022កុមារច្រើនជាង 3% នៅក្នុងគ្រួសារដែលផ្ដល់បទសម្ភាសន៍បានឈប់រៀនជាពិសេសដោយសារតែបញ្ហាមីក្រូហិរញ្ញវត្ថុហើយបន្ថែមពីនេះទៅទៀតកុមារច្រើនជាង 4% រួមទាំងកុមារដែលមានអាយុក្មេងត្រឹម10ឆ្នាំបានចេញទៅធ្វើការដើម្បីសងបំណុលទៅកាន់មីក្រូហិរញ្ញវត្ថុក្នុងការស្ទង់មតិដែលមានលក្ខណៈតំណាង 18.3% នៃក្រុមគ្រួសារដែលមានកម្ចីបាននិយាយថាពួកគេកាត់បន្ថយការហូបចុកបន្ទាប់ពីពួកគេបានខ្ចីប្រាក់ហើយប្រជាពលរដ្ឋប្រមាណ 8.5% បានរាយការណ៍ថាគ្រួសារពួកគេមិនមានអាហារបរិភោគគ្រប់គ្រាន់នោះទេនេះបើតាមអង្គការលីកាដូសេចក្តីថ្លែងការណ៍បញ្ជាក់ថាយើងខ្ញុំសូមអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់រួមទាំងរាជរដ្ឋាភិបាលកម្ពុជាចូលរួមចាត់វិធានការជាបន្ទាន់ដើម្បីធានាឲ្យមាននូវការបញ្ឈប់ការរំលោភបំពានទាំងនេះនៅថ្ងៃទី8ខែឧសភាឆ្នាំ2024ក្នុងសម័យប្រជុំវិក្រមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅទីក្រុងសឺណែវប្រទេសស្វីសយើងខ្ញុំក៏សូមអំពាវនាវដល់រដ្ឋជាសមាជិកនៃអង្គការសហប្រជាជាតិសូមសួរទៅកាន់អ្នកតំណាងប្រទេសកម្ពុជាអំពីកំណត់ត្រារបស់ខ្លួនស្ដីពីការការពារអ្នកជប់បំណុលមីក្រូហិរញ្ញវត្ថុ VOA មិនទាន់អាចសុំការអធិប្បាយពីអ្នកស្រីជាសេរីអគ្គទេសាភិបាលធនគារជាតិកម្ពុជាបាននៅឡើយទេចំណែកអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកប៉ាប៊ុនណារ៉ាដាប្រាប់ VOA ថាការពិនិត្យជាសកលតាមកាលកំណត់របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនេះមិនមែនជាកន្លែងវាបហាគ្នានោះទេតែជាកន្លែងស្ថាបនាគ្នារវាងរដ្ឋនិងរដ្ឋទោះបីជាក្នុងអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 និងវិបត្តិសកលផ្សេងៗក៏ដោយក៏ក្រសួងស្ថាប័នដែលមានសមត្ថកិច្ចបានខិតខំអនុវត្តនូវយុទ្ធសាស្ត្រទាំង173ដែលកម្ពុជាទទួលយកនៅការជុំទី3នោះបានយ៉ាងខ្ជាប់ខ្ជួន
ហើយដែលវាជាការឆ្លុះបញ្ចាំងពីកិច្ចខិតខំប្រឹងប្រែងក៏ដូចជាឆន្ទៈរបស់កម្ពុជាក្នុងការលើកកម្ពស់និងការការពារសិទ្ធិមនុស្សផងដែរលោកកាំងតុងងីអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលើកឡើងថាវិស័យមីក្រូហិរញ្ញវត្ថុមានតួនាទីសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមលោកបន្ថែមថាការគោរពសិទ្ធិមនុស្សគឺជាកាតព្វកិច្ចរបស់ស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងអស់ដើម្បីធានាភាពរីកចម្រើនអ្នកនាំពាក្យរូបនេះបានច្រានចោលការលើកឡើងរបស់អង្គការសង្គមស៊ីវិលដោយឡែកអ្វីដែលខាងសង្គមស៊ីវិលគាត់លើកឡើងនៅក្នុងការតស៊ូមតិរបស់គាត់ហ្នឹងវាមិនមែនជាអ្វីដែលថ្មីទេគ្រាន់តែថាអ្វីដែលគាត់លើកឡើងហ្នឹងវាមិនមានមូលដ្ឋានស្របទៅនឹងអ្វីដែលវិស័យកំពុងតែធ្វើក៏ដូចជាឆ្លុះបញ្ចាំងពីតថភាពនៃវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាការសិក្សាថ្មីមួយរបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាចេញផ្សាយកាលពីដើមខែមករារកឃើញថាវិស័យមីក្រូហិរញ្ញវត្ថុបានដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើជីវភាពរបស់ប្រជាពលរដ្ឋមានភាពល្អប្រសើរឡើងប៉ុន្តែគន់បំណុលមួយចំនួនតូចបានលក់ដីរបស់ពួកគេដើម្បីសងបំណុលដែលពួកគេបានខ្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារបើតាមរបាយការណ៍ធនាគារជាតិនៃកម្ពុជាចេញផ្សាយកាលពីដើមខែមករាឆ្នាំ2024គឺស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាមានជាង80អ្នកជំពាក់បំណុលមីក្រូហិរញ្ញវត្ថុនៅទូទាំងប្រទេសមានប្រមាណ 1.6 លានគណនីខណៈអ្នកជំពាក់បំណុលធនាគារមានប្រមាណ 2.1 លានគណនីបើតាមសេចក្តីថ្លែងការណ៍អង្គការលីកាដូនិងអង្គការផ្សេងទៀតក៏បានស្នើរដ្ឋាភិបាលកម្ពុជាបង្កើតយន្តការអនុគ្រោះលើបំណុលសម្រាប់គ្រួសារដែលជំពាក់បំណុលច្រើនលើសលប់និងផ្ដល់អាទិភាពនៃការអនុគ្រោះបំណុលនោះដល់ជនជាតិដើមភាគតិចនិងគ្រួសារដែលមានបានក្រីក្រអង្គការសិទ្ធិមនុស្សក៏ស្នើឲ្យរដ្ឋាភិបាលលើកកម្ពស់សិទ្ធិទទួលបានសុខភាពសិទ្ធិទទួលបានអាហារនិងសិទ្ធិទទួលបានការអប់រំហើយចាត់វិធានការជាក់ស្ដែងក្នុងការផ្ដល់សេវាថែទាំសុខភាពនិងការអប់រំកម្រិតបឋមសិក្សានិងមធ្យមសិក្សាដោយឥតគិតថ្លៃពេញលេញសម្រាប់ប្រជាពលរដ្ឋកម្ពុជាទាំងអស់ដើម្បីកាត់បន្ថយការជួបបំណុលដែលកើតចេញពីការចំណាយទាំងនេះរីកាពរិជ្ជធានីភ្នំពេញខ្ញុំហាណូយ VOA